គាត់ធ្វើដំណើរទៅទិសខាងកើត200គីឡូម៉ែត្រទីតាំងនេះនៅជិតព្រំដែនវានៅកន្លែងណានេះគឺជាតំបន់អភិជាក្រិតអន្តរជាតិដែលមិនទាន់បានកំណត់រួចវាជាទីលានរហោស្ថានជឿនៅកន្លែងនេះបើយើងដើរទៅខាងជើងយើងនឹងទៅដល់ទន្លេហើយពួកគេប្រកាសជាឯងគិតថានៅរੂអស់នេះវាគ្រាន់តែជារឿងនិទានអញ្ចឹងមែនទេ